រជ្ជកាលកន្លងទៅយើងខ្ញុំជាជាធាលោកអ្នកពិតជាបានជួបប្រទះជាមួយនឹងសក្ត័យពិតផ្សេងៗដែលមានបង្កប់ទុកនៅក្នុងព្រះបន្ទូលព្រះជាម្ចាស់ជាមិនខានឡើយជាបន្តទៅទៀតយើងខ្ញុំសូមគោរពអញ្ជើញលោកអ្នកមកព្រះគម្ពីររបាខ្សាត់ខ្សែទី1ចំពោះ22ពីខ1ដល់ខ14ព្រះសង្ឃគ្រីបោស័តមួយអង្គនាមអ orgustine លើកសំណួរសួរដល់គ្រិស្តនិកជនចំនួនត្រង់គងនៅថាតាមនុស្សកើតពីអវ័យ រ ूह ្ទធ្វើអ្វីស្លាប់ហើយទៅឯណាឯចម្លើយគឺមនុស្សកោតមកពីព្រះជាម្ចាស់មនុស្សរស់នៅសម្រាប់លើកសរសើរសិរីល្អរបស់ព្រះជាម្ចាស់មិនតែប៉ុណ្ណោះបន្ទាប់ពីស្លាប់ទៅទីកន្លែងរបស់មនុស្សគ្រប់រូបត្រូវសប្បាយជាមួយនឹងព្រះជាម្ចាស់រហូតដល់អស់កលជនិតចម្លើយនេះត្រឹមត្រូវណាស់ប៉ុន្តែមនុស្សគ្រប់រូបបានធ្លាក់ចេញពីគ ূল បំណងដើមដែលព្រះជាម្ចាស់បង្កើតមក ដរឭឆ្នាំបានជាយើងខ្ញុំឃើញស្ថានភាពរបស់មនុស្សមានសភាពដូចសពថ្ងៃតើធ្វើដោយម្ដេចដើម្បីឲ្យមនុស្សអាចសម្រេចបានក្នុងដើមបានដើម្បីសិក្សាព្រះកម្ពីឲ្យបានស្ í ជ្រើយើងខ្ញុំសូមអញ្ជើញលោកអ្នកត្រៀមប៉ាកានិងសៀវភៅស្រង់ចំណុចកន្លឹះកន្លឹះដែលលោកគ្រូកងវិលគង់ផនឆុនបកស្រាយដូចតទៅកម្ពីរបាខ្សែខ្សែទី1ជំពូក22ពីខ1ដល់ខ14ចាប់ពីចំណុចនេះដល់ចុងបញ្ចប់នៃព្រះកម្ពីរបាខ្សែ ផ្នែកទី1យើងឃើញសកម្មភាពដែលព្រះបាទដាវីតបានរៀបចំឡើងមានការគូកំរូផ្លង់និងការប្រមូលសម្ភារៈជាដើមសម្រាប់សង់ព្រះវិហារព្រះបាទដាវីតបានធ្វើការនោះដោយចិត្តឧស្សាហ៍យ៉ាងស្វាហាប់ព្រះជិមចាចអនុញ្ញាតឲ្យព្រះបាទដាវីតមានអឯកសិទ្ធិត្រឹមតែប្រមូលសម្ភារៈនិងត្រៀមអ្វីអ្វីទាំងអស់សម្រាប់សាងសង់ព្រះវិហារថ្វាយប ني មទรงតែបំណងខ្ញុំសូមរំលឹកថា គូពីរបាក់ស័តសម្ដែងពីទេស្សនៈរបស់ព្រះជាម្ចាស់ដិតត្រង់វីតម្លៃដល់សកម្មភាពរិះរបស់ទ្រង់គឺសាសអេសរ៉ាអែលនឹងសកម្មភាពរបស់ព្រះបាទដាវីតពិសេសគំនិតដែលព្រះបាទដាវីតចង់សំព្រះវិហារហេតុការណ៍នេះធ្វើឲ្យព្រះជាម្ចាស់ពេញបតិជាមួយនឹងស្ដេចអង្នេះយ៉ាងខ្លាំងតាំងពីព្រះបាទដាវីតឡើងក្រងរាជស្ដេចអង្នេះមានគម្រោងធ្វើទំនើបភូវុពានិយកម្មទីក្រុងយេរូសាឡឹមទ្រង់បានៀបចំធ្វើគម្រោងសាងសង់ផ្ទះ នៅទីក្រុងឲ្យមានជាត្រាំត្រូវប៉ុន្តែគម្រោងការដែលសំខាន់ជាងគេបងអស់ចំពោះព្រះជាម្ចាស់គឺគម្រោងការដែលប្របាតដាវីតរៀបចំដើម្បីសាងសង់ព្រះវិហារថ្វាយប្រណិមព្រះជាម្ចាស់ហេតុអ្វីបានជាព្រះជាម្ចាស់យោគតីទុកដាក់នឹងការសាងសង់ព្រះវិហារថ្វាយប្រណិមត្រង់ការនេះអាចធ្វើទៅបានទាល់តែចិត្តរបស់មនុស្សមានលក្ខណៈត្រាំត្រូវនិងប្រតិយរបស់ព្រះជាម្ចាស់ដ៏មានគ្រប់ជាស្ដា បបគលនាមញ្ញមានចិត្តគំនិតមិនតន់ត្រឹមត្រូវដូចព្រះជាម្ចាស់ចង់បានទេការសាងសង់ព្រះវិហារមិនមានតម្លៃខាងពលឹងវិញ្ញាណឡើយការសាងសង់ទីក្រុងឲ្យមានសណ្ដាប់ធ្នាប់ចាំបាច់ត្រូវចាប់ផ្ដើមពីទឹកចិត្តដែលមានភាពត្រឹមត្រូវចំពោះព្រះជាម្ចាស់ឯភាពត្រឹមត្រូវនោះទៀតសោតគឺសេចក្ដីសុចរិតរបស់ព្រះត្រូវគ្រប់គ្រងចិត្តរបស់បុគ្គលនោះលក្ខិកណាចិត្តរបស់មនុស្ស អនុញ្ញាតឲ្យព្រះជាម្ចាស់គ្រប់គ្រងមនុស្សអាចធ្វើការសុចរិតបានជាចរានយ៉ាងគណៈកម្មាធិការកាត់បន្ថយភាពក្រីក្រក៏ដូចគ្នាដែរបើមនុស្សមានចិត្តសុចរិតពីព្រះជាម្ចាស់ឲ្យគណៈវិធីនេះមានប្រសិទ្ធភាពជាពិតប្រាកដព្រះបាទដាវីតបង្កើតគណៈកម្មាធិការកាត់បន្ថយភាពក្រីក្រហើយគណៈវិធីនោះមានប្រសិទ្ធភាពយ៉ាងខ្លាំងក្រៃលែងនៅក្នុងចំនួនត្រង់ហេតុអ្វីបានជាគណៈកម្មាធិការកាត់បន្ថយភាពក្រីក្ររបស់ព្រះបាទដាវីតមានប្រសិទ្ធភាព ចិត្តរបស់បបាដាវីតត្រាំត្រូវជាមួយនឹងព្រះជាម្ចាស់ពលគឺអ្វីៗទាំងអស់ដែលទ្រង់ធ្វើសុទ្ធតែចង់តំកើងប្រណិមព្រះជាម្ចាស់នៅក្នុងជីវិតរបស់លោកកណាចិត្តមានភាពសុចរិតរបស់ព្រះគ្រប់គ្រងហើយកម្មវិធីអ្វីៗទាំងអស់អាចប្រព្រឹត្តទៅបានយ៉ាងមានប្រសិទ្ធភាពវិហិយាដែលស្ដេចដាវីតបំរុងនឹងសងនេះតេតតងនឹងកិច្ចការខាងព្រលឹងវិញ្ញាណ កិច្ចការខាងព្រលឹងវិញ្ញាណនេះទៀតសោតកើតឡើងពីសណ្ដានចិត្តដែលមានសេចក្តីសុចិរិតរបស់ព្រះជាអ្នកគ្រប់គ្រងដូច្នេះបើតាមទេសនារបស់ព្រះជាម្ចាស់រាជរបស់ព្រះបាទដាវីតដែលរាប់ថាមានលក្ខណៈសំខាន់ជាងគេបង្អស់គឺការសាងសង់ព្រះវិហារសម្រាប់ថ្វាយព្រះនាមព្រះជាម្ចាស់បញ្ហាទៀតទងខាងព្រលឹងវិញ្ញាណមានឥទ្ធិពលទៅលើសកលលោកយើងអាចយកឧទាហរណ៍មួយពីប្រទេសអង់គ្លេសដែលនៅក្នុងប្រវត្តិសាស្ត្រថ្មីថ្មីកន្លងទៅនេះ បានគ្រប់គ្រងទឹកដីលើពិភពលោកចច្រើនជាច្រើនប្រទេសนานาទាំងអស់ចំណុចនេះមិនមែនខ្ញុំចង់និយាយថាចក្រភពអង់គ្លេសដែលគ្រប់គ្រងសកលលោកមិនមានការអាក្រក់ណាកើតឡើងនៅកន្លែងនៃគេគ្រប់គ្រងនោះទេប៉ុន្តែទោះជាការគ្រប់គ្រងរបស់ចក្រភពអង់គ្លេសនៅលើโลกនេះមានភាពមិនត្រឹមត្រូវដោយអនលើក៏ដោយចុះចក្រភពអង់គ្លេសបានបានសល់ទុកនៅឥទ្ធិពលនិងអរិយធម៌ខ្ពងខ្ពស់សម្រាប់ពិភពលោកទាំងមូល អរិយធម៌ខ្ពងខ្ពស់នៃចក្រភពអង់គ្លេស sap ព្រោះដល់ពិភពលោកយើងនេះមានអ្វីខ្លះឥទ្ធិពលរបស់ចក្រភពអង់គ្លេសដែលមានលើលោកយើងសបថ្ងៃនេះមិនមែនជាឥទ្ធិពលខាងនយោបាយក៏មិនមែនជាឥទ្ធិពលខាងសេដ្ឋកិច្ចដែរឥទ្ធិពលរបស់ចក្រភពអង់គ្លេសគឺបញ្ហាខាងព្រលឹងវិញ្ញាណយុវជនវ័យក្មេងម្នាក់នាមលោក John Wesley មានស្រុកកំណើតនៅ Oldenburgh លោកជាបរស់ម្នាក់ដែលព្រមធ្វើតាមបំណងផតិរបស់ព្រះជាម្ចាស់លោក John Wesley មានអធិពលដោយប្របាទ David នៅក្នុងសម័យដើម쾌ីត្បិតលោកមិនមែនជាស្ដេចក្រុងនគរណាមួយក៏ដោយលោកធ្វើតាមបំណងផតិរបស់ព្រះជាម្ចាស់លោកអธิบายព្រះបន្ទូលរបស់បងពេញដោយចេះដឹងនៃព្រះវិញ្ញាណបរិសុទ្ធការអธิบายរបស់លោកនៅមានអធិពលមកទល់សពថ្ងៃ គ្រាមួយនោះតឡការប្រទេសអង់គ្លេសបានកាត់ទោសឲ្យលោកនៅក្រៅច្បាប់ដោយសារលោកចេះតែអธิบายព្រះបន្ទូលរបស់ព្រះលោកបានធ្វើដំណើរទៅភ្នូមួយយ៉ាងធំចាប់ផ្ដើមអธิบายពីទីនោះនៅទីនោះហើយដែលប្រទេសអង់គ្លេសជួបរឿងបដិសោតនៃការផ្លាស់ប្រែខាងព្រលឹងវិញ្ញាណសំបីអ្នកដឹកនាំនយោបាយនៅប្រទេសអង់គ្លេសលន់មាត់ថាលោក John Wesley បានជួយចក្រភពអង់គ្លេសច្រើនជាងអ្នកនយោបាយរបស់ជាតិសាសអង់គ្លេសផង ນະយោបាយរូបនោះមានប្រសាសយ៉ាងដូច្នេះពីព្រោះការអធិបាយព្រះបន្ទូលដែលលោក John Wesley បានប្រកាសធ្វើឲ្យប្រទេសអង់គ្លេសជះផុតពីភ្លើងសង្គ្រាម Civil ជីវិតរបស់លោក John Wesley មិនមានប្រយោជន៍សម្រាប់ប្រព័ន្ធសារព័ត៌មានទេប៉ុន្តែជីវិតរបស់លោក John Wesley ជាភៀជាអ្នកដែលព្រះជាម្ចាស់ប្រើដើម្បីស្រោចស្រង់ប្រទេសអង់គ្លេសមិនឲ្យឆ្លងកាត់សង្គ្រាម Civil មិនតែប៉ុណ្ោះព្រះជាម្ចាស់ប្រើចក្រភពអង់គ្លេសដើម្បីឲ្យព្រះបន្ទូលរបស់ព្រះអង្គបានរីកសាយ បានប្រព័ន្ធគ្រប់គ្រងនយោបាយដើម្បីនាំអរិយធមខ្ពងខ្ពស់ទៅដល់សកលលោកទាំងមូលចលនាបញ្ជូនបេសកជនចេញទៅបំរើប្រ Ã ងនៅក្រៅប្រទេសក៏កើតឡើងក្នុងពេលចក្រភពអង់គ្លេសគ្រប់គ្រងសកលលោកដែរតាមទស្សនៈរបស់ព្រះជីម្ចាស់ការត្រៀមសម្ភារៈនិងកិច្ចការផ្សេងផ្សេងសម្រាប់ສົ່ງព្រះវិហារថ្វាយពលនាមទ្រង់ជាកិច្ចការសំខាន់បំផុតដែលព្រះបាដដាវីតបានធ្វើ មុននឹងទ្រង់ចូលទីវង្គត់របាខ្សាក់ខ្សែទី1ចំពូក22ខ1ដល់ខ2ដាវីតក៏មានបន្ទូលថានេះគឺជាព្រះវិហារនៃព្រះយេហូវ៉ាដ៏ជាព្រះហើយនេះជាអាសនៈនៃទាំងវាយដុតសម្រាប់ប្រជាជនអ៊ីស្រាអែលហើយគ្រានោះទ្រង់បង្គាប់ឲ្យប្រមូលពួកសាសដីទាំងបាមានដែលអาศ្រៃនៅក្នុងស្រុកអ៊ីស្រាអែលហើយຈັດជាងឲ្យទៅដាប់ថ្មសម្រាប់ស្້າງព្រះវិហារនៃព្រះប្របាទដាវីត សម្រាប់ប្រតិយថាព្រះវិហិយដែលលោកសាងសងសម្រាប់តម្កើងព្រះជីមាចត្រូវសង់នៅលើដីឡូដែលលោកតេញពីលោកអរោណារប ਾਕ ស័ក្តិខ្សែទី1ចំពុក22ខ3ដល់ខ4ត្រួងក៏រៀបចំដែកយ៉ាងសន្ធឹកដើម្បីធ្វើដែកគូលសម្រាប់សัญลักษณ์នឹងក្របទ្វាហើយសម្រាប់តិជាទ្វាផងនឹងលង្ហិនយ៉ាងសន្ធឹកដែលឆ្លងមិនបានដែរព្រមទាំងឈ្មោះតត្រៅ អតកនិនីត្បិតពួកសាសស៊ីដូននិងពួកអ្នកក្រុងទីរ៉ូសគេនំឈើតត្រៅយ៉ាងសន្ធឹកមកថ្វាយដាវីតសាសស៊ីដូនគឺជាសាសដែលមានស្ដេចហេរ៉ាមជាអ្នកគ្រប់គ្រងស្ដេចហេរ៉ាមជាអ្នកផ្គត់ផ្គង់គ្រប់ទាំងថ្មហើយនឹងឈើសម្រាប់ការសាងសង់ព្រះវិហាររបស់ប្របាទដាវីតថ្វាយព្រះនាមដល់ព្រះជាម្ចាស់របាខ្សត្រខ្សែទី1ជំពូក22ខ5ហើយទ្រងមានបន្ទូលថា សាឡាមូនបុតយើងនៅក្មេងខ្ចីពេកណាស់ហើយព្រះវិហារដែលត្រូវសាងថ្វាយព្រះយេហូវ៉ានោះត្រូវតែបានរុងរឿងយ៉ាងក្រៃលែងព្រមទាំងមានសេរីលំអនិងលបៃលឺទូទៅនៅครបទាំងនគរផងដូច្នេះយើងនឹងរៀបចំឲ្យយ៉ាងនោះដាវីតក៏ត្រៀមប្រដាប់ទុកជាបរិបូរមុនដែលត្រូវអោះបឈុនទៅសូមយើងសង្កេតមើលឃ្លាដែលសំដែងនៅក្នុងខ5ថា រុងរឿងយ៉ាងខ្លាំងក្រៃលែងចម្ពោះទេសនៈរបស់ព្រះជាម្ចាស់ព្រះអង្គតូតឃើញថាព្រះបាទដាវីតបានរៀបចំសម្ភារៈយ៉ាងច្រើនជាបរិបូរសម្រាប់សាងសង់ព្រះវិហារដើម្បីតម្កើងសេរីល្អដល់ព្រះជាម្ចាស់ព្រះជាម្ចាស់ក៏ជ្រាបដែលថាព្រះបាទសាឡូមូននៅវ័យក្មេងដល់ឡើយឯបត់ពិសោធទៀតសោតក៏មិនទាន់មានគ្រប់គ្រាន់ស្ដេចសាឡូមូនមិនអាចសាងសង់ព្រះវិហាររបស់ព្រះជាម្ចាស់ឲ្យមានលក្ខណៈរុងរឿងយ៉ាងក្រៃលែងកើតទេ គណិតរបស់ប្របាទដាវីតគឺចង់ឲ្យវិហារដែលសាងសង់សម្រាប់ថ្វាយព្រះជំនុំព្រះជាម្ចាស់ត្រូវតែជាវិហារដែលមានលក្ខណៈរុងរឿងនិងល្អប្រណិតយ៉ាងបន្លាច់ដោយសារមូលហេតុនេះហើយបានជាវិហារដែលសាឡមូនសង់មិនគួរហៅថាជាវិហារសាឡមូនទេគឺគួរហៅថាជាព្រះវិហាររបស់ប្របាទដាវីតវិញពីព្រោះប្របាទដាវីតជាអ្នកមានគណិតជាអ្នកដែលប្រមូលគ្រប់ទាំងអវយវ័យទាំងអស់សម្រាប់ឲ្យសាឡមូនសាងសង់ព្រះវិហារនោះ ខ6ដល់ខ8រួចមកត្រង់ハウスសាឡូមូនជាព្រះវិជិត្រាមកផ្ដំឲ្យស្អាងព្រះវិហារថ្វាយព្រះយេហូវ៉ាជាព្រះនៃអ៊ីស្រាអែលដាវីតក៏មានបន្ទូលនឹងសាឡូមូនថាកូនហើយក្នុងជាតិអាញ់មានគម្រិតចង់ស្អាងព្រះវិហារថ្វាយដល់ព្រនាមព្រះយេហូវ៉ាជាព្រះនៃអាញ់ហើយតែព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់អាញ់ថាឯងបានកំចាយឈាមជាច្រើនហើយបានច្បាំងចម្បាំងយ៉ាងធំ មិនត្រៅឲ្យអញស្អាងព្រះវិហារសម្រាប់ឈ្មោះអញទេពីព្រោះបានកំពចាយឈាមជាច្រើននៅលើផែនដីនៅចំពោះអញនៅចំពោះព្រនិតរបស់ព្រះជាម្ចាស់សង្គ្រាមតាមបាមានដែលព្រះបាទដាវីតបានចូលរួមធ្វើមិនមែនជាសង្គ្រាមដែលព្រះបាទដាវីតបង្កឡើងទេកងទ័ពរបស់ប្រទេសជិតខាងឆ្លៀនពៀនចូលមកក្នុងនគររបស់ព្រះបាទដាវីតព្រះបាទដាវីតចាំបាច់ត្រូវការពារនគរទ្រង់ ដោយលើកតបទៅធ្វើសង្គ្រាមតតតជាមួយនឹងជនដែលរំលោភទឹកដីប៉ុន្តែទោះជាយ៉ាងនោះក៏ដោយជពុប្រណេតរបស់ព្រះជាម្ចាស់ប្រោងតតឃើញព្រះបាទដាវីតថាដាវីតជាមនុស្សដែលបានកំពចាយឈាមជាច្រើនហើយបានច្បាំងចម្បាំងយ៉ាងធំព្រះជាម្ចាស់បានសពតិឲ្យមនុស្សធ្វើសង្គ្រាមទេទ្រង់ជំទាស់ជាមួយនឹងការធ្វើសង្គ្រាមគ្រប់បែបយ៉ាងដូច្នេះហើយបានជាព្រះអង្គបញ្ជូនព្រះជាបុត្រារបស់ទ្រង់ គ no ឺជាព្រ er nah ះនៃសន្តិភាពយាងមកដើម្បីនាំសន្តិភាពមកដល់សកលលោកយើងនេះព្រះជាម្ចាស់មិនអនុញ្ញាតឲ្យព្រះបាទដាវីតសាងព្រះវិហារថ្វាយបនាមទ្រង់ទេពីព្រោះដៃរបស់ព្រះបាទដាវីតមានជាប់ឈាមឯកាយរបស់ទ្រង់ក៏បានចូលរួមក្នុងចម្បាំងជាច្រើនរបាក្សត្រសាយទី1ជំពូក22ខ29មើលនឹងមានកូនប្រុសមួយកើតដល់ឯងកូននោះនឹងបានជាមនុស្សតំណីនៅ ហើយអាញ់នឹងឲ្យវាមានសេចក្តីសម្រាប់ពីពួកខ្មាំងសត្រូវនៅជុំវិញតបិតវានឹងមានឈ្មោះថាសាឡូមូនហើយនៅចំនួនវាអាញ់នឹងឲ្យពួកអ៊ីស្រាអែលបានសេចក្តីសុកសាណនិងសេចក្តីសានត្រានព្រះជាម្ចាស់ទតឃើញថាប្របាទសាឡូមូនជាមនុស្សដែលនៅទំនេព្រមទាំងជាមនុស្សដែលចូលចិត្តសម្រាប់ផងប្រងប្រទៀនឲ្យមានសេចក្តីសុកសាណសន្តិភាពដល់នគរអ៊ីស្រាអែលនៅពេលដែលប្របាទសាឡូមូនឡើងក្រងរាជលើនគរនោះ ពន្តែសូមជ្រាបដែរថាសេចក្តីសានត្រានដែលកើតមានឡើងដល់នគរអ៊ីស្រាអែលមិនថេជොបជេនិចនីរ៉នឡើយតែពេលណាទៅទើបមានសេចក្តីសុខសានត្រានជេនិចនីរ៉នសម្រាប់នគរអ៊ីស្រាអែលនិងពិភពលោកទាំងមូលសេចក្តីសុខសានមិនអាចកើតមានឡើងទាល់តែព្រះនៃសន្តិភាពគឺប្រនាមព្រះម្ចាស់យេស៊ូដែលត្រូវអ្នកដឹកនាំសាសនាយូដាធ្វើគុត់និងមានប្រជញ្ញរស់ឡើងវិញ ជាងមកតើបមានសេចក្តីសុខសានត្រានសន្តិភាពជាប្រកតហើយសេចក្តីសុខសានសន្តិភាពនេះទៀតស្អុតគឺត្រូវចាប់ផ្ដើមឡើងពីក្នុងករអាវបេះដូងរបស់មនុស្សម្នេញម្នេញប្រហែលម្ចាស់យេស៊ូវមានបន្ទូលថាអោះអ្នកដែលនឿយព្រួយហើយភ្តុកធ្ងន់អើយចូលមកឯខ្ញុំខ្ញុំនឹងឲ្យអ្នករាល់គ្នាឈប់សម្រាកកូរីម៉ាថាយចំពូក11ខ28 នៅក្នុងភាសាក្រិក clear ដែលថាខ្ញុំនឹងឲ្យអ្នករាល់គ្នាជួបសម្រាប់អាចបកប្រែបានថាខ្ញុំនឹងសម្្រាអ្នករាល់គ្នាបុគ្គលណាដែលប្រមងងព្រះអម្ចាស់យេស៊ូវគង់នៅក្នុងចិត្តជំនោះពិតជាមានសេចក្តីសោកយ៉ាងបរិបូរព្រះបាទសាឡូមូនមិនអាចធ្វើឲ្យពិភពលោកមានសេចក្តីសោកសានរហូតទេប៉ុតែមានអង្មួយទៀតដែលត្រូវជាជំនួងវងរបស់ព្រះបាទដាវីតអាចធ្វើឲ្យពិភពលោកទាំងមូលបានសេចក្តីសោកសានយ៉ាងពិតប្រាកដ នាមរបស់ទ្រង់គឺព្រះអម្ចាស់យេស៊ូគ្រីស្ទទ្រង់ជាព្រះនៃសក្តិសោកសានសន្តិភាពទ្រង់អាចជួយឲ្យព្រលឹងរបស់យើងមានសក្តិសោកសានក្នុងគ្រាជ្រួលច្រាលព្រះជាម្ចាស់មានសក្តិមេត្តាករណាដល់មនុស្សលោកណាស់បានជាទ្រង់ប្រទានព្រះជាបុត្រារបស់ទ្រង់ឲ្យមកសុគតនៅលើឈើឆ្កាងជំនួសលោកអ្នកផ្ទាល់តើលោកអ្នកព្រមទទួលសក្តិមេត្តាករណារបស់ទ្រង់ដែរឬទេទ្រង់យាងចុះពីឋានសួគ៌ រងងៀងទៅដល់ឋានរុគរួយហើយត្រងងៀងមកគង់ក្បែរទ្វាចិត្តពូលគឺត្រងមិនបញ្ខំចិត្តរបស់មនុស្សណាដើម្បីចូលទៅគង់នៅក្នុងទីនោះឡើយកំពីវិវរណៈចពုပ်បីខង២0សម្ដែងថាមើលអាញ់ឈោនៅមាត់ទ្វាទាំងគូបើអ្នកណាលឺសំឡេងអាញ់ឲ្យបើកទ្វាអោយនោះអាញ់នឹងចូលតែនៅនោះហើយនឹងបរិភោគជាមួយនឹងអ្នកនោះហើយអ្នកនោះជាមួយនឹងអាញ់ដែរព្រះជាម្ចាស់រងចាំលោកអ្នកនៅក្បែរទ្វាចិត្ត បោលោកអ្នកព្រមអោយប្រອងចូលគង់នៅក្នុងចិត្តរបស់លោកអ្នកនោះប្រອងនឹងយាងចូលនៅពេលដែលប្រອងមកចាស់យាងគង់នៅក្នុងចិត្តរបស់លោកអ្នកលោកអ្នកមានសេចក្តីសុខសាន្តដល់បរិបូរណ៍ជានិច្ចអស់កលតរៀងទៅខ10កូននោះនឹងស្້າງព្រះវិហារសម្រាប់ឈ្មោះអញវិញវានឹងធ្វើជាកូនរបស់អញអញក៏នឹងធ្វើជាឪពុកដល់វាហើយនឹងតាំងរាជវាលើនគរអ៊ីស្រាអែលជាដរាបតទៅ បົດគម្ពីរខាងលើត្រូវសម្រាប់ជញ្ជៀនជារូបរាងឡើងនៅក្នុងព្រះមជាចព្រះយេស៊ូគ្រីស្ទបទដំណីនេះមិនមែនសម្រាប់លើព្រះបាទសាឡមូនទេតាមពិតព្រះបាទដាវីតបានទុកចិត្តលើស្ដេចសាឡមូនថាជាអ្នកអាចកសាងរាជបន្តពីត្រង់បានឡើយសាឡមូនមានកិរិយាដូចមនុស្សស្រីតាំងពីតូចមកព្រះបាទសាឡមូនរស់នៅជាមួយនឹងពួកមីនុំមីនាងនៃរាជវាំងរបស់ព្រះបាទដាវីតព្រះបាទដាវីតនិងស្ដេចសាឡមូនមានអតច្ចរិយៈខុសគ្នាដោយមេឃហើយនឹងដី ព្រះបាទដាវីតគឺជាស្ដេចដែលអងអាចតែស្ដេចសាឡមូនវិញគឺស្ដេចដែលមានរឹកពាដោយស្រីព្រះបាទដាវីតផ្ដំភ្នៅដល់ស្ដេចសាឡមូនថាគូនហើយសូមឲ្យព្រះយេហូវ៉ាគង់ជាមួយនឹងឯងហើយសូមឯងបានចម្រើនឡើងដើម្បីស្້າງព្រះវិហារនៃព្រះយេហូវ៉ាជាព្រះនៃឯងដោយជាត្រង់មានបន្ទូលពីដំណើឯងហើយព្រះជាម្ចាស់មិនអនុញ្ញាតឲ្យព្រះបាទដាវីតស្້າງសង់ព្រះវិហារថ្វាយបំណាមត្រង់ទីពីព្រោះដៃរបស់ត្រង់បលាក់ឈៀមឯខ្លួនរបស់ត្រង់ក៏បានចូលរួមក្នុងចម្បាំងជាច្រើន សេចក្តីដែលលោកអ្នកបានសិក្សាខាងលើរំលឹកឲ្យយើងដឹងថាព្រះបាទដាវីតមិនអាចកិច្ចរួចពីការចោទកាត់ផលនៃអំពើបាបរបស់លោកទេនៅលើលោកនេះគ្មានអ្វីដែលស្ដេចដាវីតធ្វើមិនបាននោះឡើយប៉ុតែមានការមួយដែលស្ដេចអង្គនេះមិនអាចធ្វើបានគឺលោកមិនអាចសាងសង់ព្រះវិហារដំកល់ព្រះនាមព្រះជាម្ចាស់នៅលើលោកនេះមានអ្នកបម្រើរបស់ព្រះអង្គចាស់ណាស់ដែលមិនអាចសម្រេចការធំ អំពើបាបនៅក្នុងជីវិតរបស់ជនទាំងនោះជាឧបសគ្គរារាំងមិនឲ្យគេអាចឡើងធ្វើការធំបានអំពើបាបទាញមនុស្សឲ្យធ្លាក់ចាញ់ពីសន្តានរុងរឿងខ11ដូច្នេះកូនអើយសូមឲ្យព្រះយេហូវ៉ាគង់ជាមួយនឹងឯងហើយសូមឲ្យឯងបានចម្រើនឡើងដើម្បីស្អាងព្រះវិហារនៃព្រះយេហូវ៉ាជាព្រះនៃឯងដូចជាទ្រង់បានមានបន្ទូលពីដំណើឯងហើយព្រះបាទដាវីតលើកទឹកចិត្តដល់ស្ដេចសាឡូមូនខ្លាំងណាស់ ពីព្រះទ្រង់ជ្រាបថាស្ដេចសាឡូមូនត្រូវការកំឡាទឹកចិត្តពីឪពុកស្ដេចសាឡូមូនរស់នៅជាមួយនឹងពួកស្រីស្រីក្នុងวังដូច្នេះព្រះបាទសាឡូមូនគ្មានអតច្ចរិទ្ធរឹងប៉ឹងទេរាជរបស់ព្រះបាទសាឡូមូនបានធគំស្កាំងរងរឿងឡើងដោយសារព្រះបាទដាវីតបានត្រៀមគ្រប់ការទាំងអស់ជាស្រេចគម្ពីរអហានចបុញ4ខ38ព្រះយេស៊ូវមានបន្ទូលថាខ្ញុំបានຈັດអ្នកររគ្នាទៅជ្រូតជ្រោតដែលមិនបានលឿយនឹងធ្វើសោះ មានអ្នកឯទៀតបាននឿយហត់ហើយអ្នករកគ្នាបានចូលទៅក្នុងការរបស់គេស្ដេចសាល emon បានជ routes ផលដែលព្រះបាទដាវីតជាបិតាបានសាព្រោះខ12សូមតែឲ្យព្រះយេហូវ៉ាទ្រង់ប្រទៀនប្រាញ្ញានិងយុបលដល់ឯងហើយបង្កប់បញ្ជាឯងពីតាមណៅសាអ៊ីស្រាអែលដើម្បីឲ្យឯងបានកាន់តាមក្រិតវិន័យរបស់ព្រះយេហូវ៉ាជាព្រះនៃឯងព្រះបាទដាវីតជំរុញទឹកចិត្តបុត្រារបស់ទ្រង់ បានដែរតាមផ្លូវរបស់ព្រះជាម្ចាស់ព្រះបាទដាវីតសង្កេតឃើញមានសក្តីទុនខ ساوي នៅក្នុងអតចរិត្ររបស់ស្ដេចសាឡូមូនចំណែកនាងបាតសេបាក៏សង្កេតឃើញមានចំណុចទុនខ ساوي របស់ស្ដេចសាឡូមូនជាបុត្រារបស់ព្រះនាងដែរកិរិយាទុនខ ساوي ដែលស្ដេចសាឡូមូនមានគឺស្ដេចសាឡូមូនមានចិត្តទុនចំពោះស្រ្តីភេទព្រះបាទដាវីតផ្ដល់ដំបូមានដល់ស្ដេចសាឡូមូនថាមិនត្រូវមាន ចិត្តទុនចម្ពោះស្ត្រីភេទទេអេសដេបង្រៀនព្រៀនបដៅរបស់ព្រះនាងបាតសិបាជាមេដារបស់ស្ដេចសាឡូមូនក៏យ៉ាងដូច្នោះដែរគឺឲ្យសាឡូមូនមានភៀបរឹងប៉ੰងនៅចម្ពោះស្ត្រីភេទបើលោកអ្នកចង់ដឹងអំពីតបូលមានរបស់ព្រះនាងបាតសិបាចម្ពោះស្ដេចសាឡូមូនសូមអានកំពីសុភាសិតចម្ពូក31របស់ខសាក់ខ្សែទី1ជំពូក22ខ13យ៉ាងនោះឯនឹងបានចម្រើនឡើងគឺបើឯងរក្សា ហើយប្រព្រឹត្តតាមច្បាប់និងបញ្ញត្តិទាំងប៉ុន្មានដែលព្រះយេហូវ៉ាទ្រង់បានបង្កប់ដល់លោកមូសេពីដំណើពូអ៊ីស្រាអែលជាពិតចូលឲ្យឯងមានកម្លាំងចុះហើយឲ្យជិតខ្លាហានដែរកុំឲ្យខ្លាចឬរសារចិត្តឡើយព្រះបាទដាវីតជ្រាបថាស្ដេចសាឡូមោននឹងជួបប្រទះជាមួយនឹងការអស់ទឹកចិត្តជាមិនខានព្រះបាទសាឡូមោនមិនមែនជាមនុស្សដែលរឹងពងដោយព្រះបាទដាវីតទេដូច្នេះស្ដេចសាឡូមោនត្រូវការការលើកទឹកចិត្ត ៣បីតារបស់ទ្រង់របាខសក្ត சை តទី1ជំពូក22ខ14ឥឡូវនេះមើលក្នុងអស់ទាំងសេចក្តីទុកលំបាក់របស់អាញ់នោះអាញ់បានចាត់ចែងទុកជាមាស100,000ហាបនិងប្រាក់1,000ហាបព្រមទាំងលង្ហិននិងដែកដែលថ្លឹងមិនបានផងត្បិតច្រើនហួសកំណត់ណាស់ក៏បានចាត់ចែងឈើនិងថ្មដែរហើយឱ្យនឹងចងបន្ថែមទៀតក៏បានព្រះបាទដាវីតផ្ដាំផ្ញើដល់ស្ដេចសាឡូមូនថា ទ្រង់មិនត្រូវសាងសង់ព្រះវិហារដែលមានគណិតចង្អៀតចង្អល់ឡើយស្ដេចសាឡូមូនមិនចាំបាច់ខំប្រឹងកាត់ថ្មឬរកសម្ភារៈអ្វីផ្សេងមកសង់ព្រះវិហារឡើយក្នុងពេលដែលប្របាទដាវីតឆ្លងកាត់ទឹកលំបាក់ទ្រុមានប្រមូលຕົកនៅសម្ភារៈគ្រប់បែបយ៉ាងដើម្បីឲ្យស្ដេចសាឡូមូនមានលទ្ធភាពអាចសាងសង់ព្រះវិហារថ្វាយព្រះជាម្ចាស់ដែលមានលក្ខណៈរុងរឿងប្រណិតយ៉ាងខ្លាំងក្រៃលែង ព្រះជាម្ចាស់ជ្រាបអំពីដំណើរនោះព្រះជាម្ចាស់ទ្រង់តតឃើញស្នានចិត្តរបស់ប្របាទដាវីតដូច្នេះហើយបានជាព្រះជាម្ចាស់ឲ្យឈ្មោះប្របាទដាវីតមួយទៀតថាជាមនុស្សដែលធ្វើតាមព្រះតីបំណងរបស់ទ្រង់ព្រះជាម្ចាស់ចង់បានចិត្តរបស់មនុស្សគ្រប់រូបដូចចិត្តរបស់ប្របាទដាវីតពីព្រោះព្រះអង្គចង់ឃើញបើបម្រើរបស់ព្រះអង្គចេះឲ្យតម្លៃខ្ពស់ខាងព្រលឹងវិញ្ញាណនៅក្នុងជីវិតរបស់ខ្លួន ਲੋ កអ្នក បងប្អូនទាំងឡាយអើយតើកូនអ្នកមានគូលបំណងយ៉ាងដូចនេះដែរឬទេសម្រាប់ជីវិតរបស់កូនអ្នកតើកូនអ្នកចង់បានអ្វីជាងគេបងអស់នៅក្នុងជីវិតនេះយុវជនសម័យសបថ្ងៃរស់នៅហាក់ដូចជាគ្មានគូលដៅអ្វីឡោះសម្រាប់ជីវិតខ្លួនទេនៅក្នុងលំនៅឋានឪពុកក៏មិនបានប្រៀនប្រដៅនៅក្នុងសាលារៀនគ្រូក៏មិនបានប្រៀនប្រដៅពីការល្អ រីឯក្នុងវិស័យសាសនារອບបញ្ជូលទាំងវិហាររបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទផងក៏มันបានប្រៀនប្រដៅគំេញគំេញសកលក្រោយឲ្យទៅជាមនុស្សល្អដែលជាទីពឹងពាក់របស់សង្គមបានដែរតើគូលដៅអ្វីល្អជាងគេបងអស់សម្រាប់ជីវិតរបស់យើងក្នុងការរស់នៅសពថ្ងៃនៅលើលោកនេះមានមនុស្សធ្វើអត្តឃាតច្រើនណាស់តើមកពីហេតុអ្វី ហើយអ្វីបានជាយើងឃើញយុវជនវ័យក្មេងនាំគ្នាដើរគ្រប់ច្រកលហកច្រកជ្រប់ពីកន្លែងមួយទៅកន្លែងមួយខ្ញុំយល់ថាយុវជនវ័យក្មេងទាំងនោះដើររកគោលដៅប្រចាំជីវិតអពុកម្ដាយมันបានប្រៀនប្រដៅទេសាលារៀនក៏มันបានប្រៀនប្រដៅដែរក្រុមជំនុំរបស់ព្រះប្រីសូក៏គ្មានអ្វីប្រៀនប្រដៅគេដែរប្របាទដាវីតប្រៀនប្រដៅដល់បុត្រារបស់លោកឲ្យមានទិសដៅសម្រាប់ជីវិត អាយទឹះដៅសម្រាប់ជីវិតសាឡូមូនគឺសំព្រះវិហារថ្វាយព្រះជាម្ចាស់ខ្ញុំសូមលើកទឹកចិត្តដល់លោកអ្នកបងប្អូនទាំងអស់គ្នាថាសូមឲ្យលោកអ្នកដាក់គោលដៅក្នុងជីវិតគឺជាអ្នកសំព្រះវិហារថ្វាយដល់ព្រះជាម្ចាស់ដើម្បីសំព្រះវិហារថ្វាយព្រះជាម្ចាស់លោកអ្នកចាំបាច់ត្រូវតែមានសេចក្តីសុចរិតរបស់ព្រះគ្រប់គ្រងចិត្តរបស់លោកអ្នកមានសំណួរមួយខាងព្រលឹងវិញ្ញាណគេសួរថាតើមនុស្សលោក រស់សពថ្ងៃដើម្បីអវ័យចម្លើយគឺគូលបំណងធំបងអស់សម្រាប់មនុស្សដែលរស់នៅលើផែនដីនេះគឺសម្រាប់សរសើរសេរីល្អដល់ព្រះជាម្ចាស់ព្រមទាំងមានសក្តីរីករាយក្នុងវឌ្ឍនភាពរបស់ទ្រង់អស់កាលជំនិកតរៀងទៅខ្ញុំចង់ឲ្យលោកអ្នកមានសក្តីឧស្សាហ៍មិនមែនជាមួយនឹងកិលាបាល់ទាត់កិលាបាល់បោះកិលាប្រដាល់ឬមួយកាអវ័យអវ័យផ្សេងទៀតនៅលើលោកនេះទេ ខ្ញុំចង់ឲ្យលោកអ្នកមានសេចក្តីឧស្សាហ៍ក្នុងការស្គាល់ព្រះអម្ចាស់យេស៊ូគ្រីស្ទកាលណាលោកអ្នកស្គាល់ព្រះអម្ចាស់យេស៊ូកាន់តែខ្លាំងលោកអ្នកសប្បាយជាមួយនឹងព្រះអង្គកាន់តែច្រើនដែរមិត្តសម្លាញ់ឲ្យព្រះអម្ចាស់យេស៊ូបានសន្យាជាមួយនឹងយើងថាព្រះអង្គនឹងគង់នៅជាមួយនឹងយើងរហូតអស់កាលជីវិតព្រះអង្គអាចសន្យាបែបនោះបានពីព្រោះទ្រង់ជាព្រះផែនការរបស់យើងតែងតែទទួលបរាជ័យតែសេចក្តីសន្យារបស់ព្រះព្រះមិនដែលទទួលបរាជ័យម្ដងណាទេ ព្រោះមានអនាគតយ៉ាងភ្លឺស្វាងសម្រាប់លោកអ្នកខ្ញុំគ្មានអនាគតណាមួយចែកជូនលោកអ្នកឡើយពីព្រោះខ្ញុំមិនដឹងថាអនាគតមានរូបរាងយ៉ាងណាប៉ុន្តែខ្ញុំពេញចិត្តចំពោះអនាគតដែលព្រះជាម្ចាស់យេស៊ូវរៀបបម្រុងទុកសម្រាប់ខ្ញុំសាវកប៉ុលបញ្ជាក់រឿងនេះនៅក្នុងគម្ពីរភីលីពជំពូក3ខ14ថាទាំងរត់ដំរង់ទៅឯទីដើម្បីឲ្យបានរង្វាន់នៃការងារដ៏ខ្ពស់របស់ព្រះក្នុងព្រះគ្រីស្ទយេស៊ូវ ប្របាតដាវីតគឺជាបុគ្គលដែលធ្វើតាមបំណងផាតិរបស់ព្រះជាម្ចាស់គ្រុបជុំពូកបំណងចិត្តដែលលោកចង់បានជៀងគេបងអស់គឺចង់ថ្វាយសេរីល្អដល់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់លោកសេចក្តីអរិថានរបស់ខ្ញុំសម្រាប់ខ្លួនខ្ញុំផ្ទាល់ក៏ដូចជាសម្រាប់លោកអ្នកទាំងអស់គ្នាដែរថាសូមឲ្យលោកអ្នកមានគណិតដូចប្របាតដាវីតគឺចង់តម្កើងសេរីល្អរបស់ព្រះអម្ចាស់យេស៊ូវនៅក្នុងជីវិតរបស់យើងក្នុងការរស់នៅរៀង រោថ្ងៃឥឡូវយើងស្លេះការសិក្សាកំពីរប ਾਕ ស័ព្ទខ្សែទី1ត្រឹម lesson ចុះទំរំយើងជួបគ្នាលើក្រោយសូមព្រះជីវាចារបតិញ្ញពដល់ធម្មដំដល់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នា